ដែលធ្វើឲ្យខ្ញុំនិងក្រុមគ្រួសាររបស់ខ្ញុំសម្រេចចិត្តទិញផ្ទះនៅក្នុងគម្រោង ML Thera នោះព្រោះសំណង់មានភាពរឹងមាំការរៀបចំប្រព័ន្ធទឹកភ្លើងស្របតាមស្តង់ដារម៉ូដផ្ទះស្អាតស៊ីវិល័យបន្ទប់នីមួយៗធំទូលាយងាយស្រួលរស់នៅខាងមុខផ្ទះធំទូលាយងាយស្រួលក្នុងការចតឡានម៉ូតូបានច្រើននិងរៀបចំកម្មវិធីនានាផ្លូវធ្វើដំណើរចេញចូលធំទូលាយស្រស់ស្រាយត្រជាក់ភ្នែកអុំព័ទ្ធទៅដោយដើមឈើក៏ដូចជារុក្ខជាតិពណ៌បៃតង ខ្ញុំនិងក្រុមគ្រួសាររបស់ខ្ញុំបានរស់នៅក្នុងគម្រោង ML Thera អស់រយៈពេល2ឆ្នាំមកហើយខ្ញុំសង្កេតឃើញថាបរិយមានភាពស្ងប់ស្ងាត់និងមិនមានផលរំខានការរៀបចំសម្រាប់ធ្នាប់និងអនាម័យបានល្អនិងការទុកដាក់សម្រាមមិនមានផលរំខានជាក្លិនប៉ះពាល់ដល់សុខភាពសន្តិសុខយាមកាម24ម៉ោងលើ24ម៉ោងនិងការត្រួតពិនិត្យយ៉ាងម៉ត់ចត់រាល់ពេលចេញចូលជាពិសេសបរិយយកចិត្តទុកដាក់ខ្ពស់ទៅលើការថែទាំនិងជួសជុលផ្ទះពេលមានបញ្ហា តាក់ទងជាមួយនឹងទឹកភ្លើងខាងបរិយចោះមកត្រួតពិនិត្យបានភ្លាមភ្លាមរហ័សទាន់ពេលវេលាទាំងអស់នេះហើយទើបធ្វើឲ្យខ្ញុំនិងក្រុមគ្រួសាររបស់ខ្ញុំមានទំនុកចិត្តទៅលើក្រុមហ៊ុន ML មូលហេតុដែលធ្វើឲ្យខ្ញុំនិងក្រុមគ្រួសាររបស់ខ្ញុំសម្រេចចិត្តទិញផ្ទះបន្ថែមទៀតនៅក្នុងគម្រោង ML Scenery នោះព្រោះខ្ញុំនិងក្រុមគ្រួសាររបស់ខ្ញុំទុកចិត្តទៅលើក្រុមហ៊ុនមួយវិញទៀតខ្ញុំចាប់ផ្ដើមពេញចិត្តទៅលើលំនៅឋានបែបទំនើបស៊ីវិល័យហើយខ្ញុំចង់បានបទពិសោធន៍នៃការរស់នៅថ្មីកាន់តែប្រសើរជាងមុនហើយផ្ទះក៏កាន់តែទូលាយជាងមុនជាមួយគ្នានេះដែរទីតាំងគម្រោងស្ថិតនៅលើផ្លូវ50ម៉ែត្រជាទីតាំងល្អមានសក្តានុពលមិនថាបច្ចុប្បន្នឬអនាគតហើយអ្វីដែលពិសេសខ្ញុំទិញផ្ទះក្នុងអំឡុងពេលបុកគ្រឿងបែបនេះខ្ញុំអាចជ្រើសរើសយកទីតាំងផ្ទះដែលល្អនិងទំហំដីធំដូចបំណងដែលខ្ញុំចង់បានមូលហេតុដែលធ្វើឲ្យខ្ញុំជ្រើសរើសយក Grand M Villa ព្រោះបបផ្ទះស្អាតប្លែកមានច្រើនជាន់ច្រើនបន្ទប់ខាងក្នុងនិងខាងក្រៅធំទូលាយអ្វីដែលពិសេសមានផ្ទះបាយពីរស្របតាមចំណូលចិត្តរបស់ខ្ញុំ បុរី ML ធ្វើឲ្យជីវិតកាន់តែមានសុភមង្គល។